តរុនស្ដីអ្នកនរគ្នាស្វាគមន៍ពីព្រឹកដល់ស្រស់ស្រាយហើយសង្ឃឹមថាការសិក្សារបស់អ្នកគ្នានឹងទៅមុខជាមួយនឹងខ្ញុំឥឡូវយើងចូលមកដល់ទំព័រទី68មេរៀនទី10ដែលមានចំណងជើងធំថា lire et comprendre មានន័យថាអានដើម្បីយល់អូខេអញ្ចឹងគេថាចូលអានការសន្ទនាតាមទូរស័ព្ទរវាង Chers និង Luc ណាអញ្ចឹងយើងអានមក Chers គេថាម៉េចខ្ញុំអានឲ្យស្ដាប់ណា Allô Luc c'est Chers ណាសួស្ដី Luc ខ្ញុំគឺ Chers Salut Luc ça va សួស្ដី Chers Salut Chers សុខសប្បាយអត់ Ça va bien សុខសប្បាយធម្មតាទេ Merci អរគុណច្រើន Est-ce que tu veux jouer au jeu vidéo c'est moi ហើយឯងចង់លេងហ្គេមវីដេអូជាមួយឯងអត់វិញចង់លេងវីដេអូហ្គេមមួយឯងអត់វិញ Maintenant ឥឡូវហ្នឹងមែន Oui maintenant ឥឡូវហ្នឹង Non je ne veux pas Non je ne peux pas អត់ទេខ្ញុំមិនអាចលេងបានទេ Je travaille ខ្ញុំកំពុងធ្វើការ Et ce soir ហើយចុះយប់ឡើង Je vais bien Je veux bien មានអីខ្ញុំចង់ដែរតា Ce soir je suis libre យប់ឡើងមានអីខ្ញុំទៅនេដែរអូខេ Salut à ce soir អូខេអញ្ចឹងលាគ្នាតំណឹងចឹងអូខេចឹងអត់អីចឹងយប់ឡើងជួបគ្នា Oui salut à ce soir អូខេជួបគ្នាយប់ឡើងចឹងអូខេនេះជាការសន្ទនារវាង Luc និង Chers តាមរយៈទូរស័ព្ទអញ្ចឹងនៅខាងក្រោមគេដាក់ថាចូលជ្រើសរើសចម្លើយត្រឹមត្រូវចូលជ្រើសរើសចម្លើយដែលត្រូវណាអញ្ចឹងគេដាក់មក qui invite qui មានន័យថាអ្នកណាគេអញ្ជើញអ្នកណាណាអញ្ជើញអ្នកណាគេដឹងជាអ្នកអញ្ជើញអ្នកណាគេហ្នឹងអូខេហើយ Chers veux អីណាអញ្ចឹងគ្រីមកធ្វើមកខ្ញុំកែអ្នកនរគ្នានេះជាលំហាត់សម្រាប់អ្នកនរគ្នាខ្ញុំគិតថាខ្ញុំមិនបាច់បកទេដោយសារចម្លើយនៅក្នុងនេះស្រេចណាហើយអ្នកនរគ្នាអាចរៀនអានទៅពាក្យស្រួលទេឥឡូវយើងក្រឡេកមកមើលទំព័រទី69ដែលនិយាយអំពីប៉ាក់លេមានន័យថានិយាយលេខដើរតួទៀតហើយអ្នកនរគ្នាចូលជំនួសពាក្យដែលមានគំនូសពីក្រោមអញ្ចឹងអ្នកនរគ្នាឃើញពាក្យគំនូសពីក្រោមអ្នកនរគ្នាដាក់ឈ្មោះបងប្អូនអ្នកនរគ្នាឬក៏មិត្តភ័ក្តិដែលអ្នកនរគ្នាចូលចិត្តហ្នឹងហើយសរសេរមកឲ្យសន្ទនាមកណាឬក៏បើមិនមានការសន្ទនាទេអ្នកនរគ្នាគាត់សរសេរមកបិទរូបដាក់រូបមិត្តភ័ក្តិអ្នកនរគ្នាមកចំហៀងហើយរូបអ្នកនរគ្នាមកចំហៀងមកផ្ញើមកឲ្យខ្ញុំមកខ្ញុំនឹងកែជូនណាបើសិនជាមានវា error អីទីទួយហ្នឹងអូខេហើយបន្ទាប់មកទៀតអ្នកនរគ្នាខាងក្រោមគេដាក់ថា écrire មានថាសរសេរមិត្តអ្នកបានផ្ញើសារតាមទូរស័ព្ទមកចូលអ្នកសរសេរតបទៅវិញណាតាមសៀវភៅរបស់អ្នកអញ្ចឹងគេសរសេរសារខ្លីផ្ញើមកយើងគេដាក់ថាម៉េចណា Salut est-ce que tu veux aller à la piscine avec ma soeur et moi cet après-midi ណាអញ្ចឹងគេដាក់ថាអរុនសួស្ដីឬក៏សួស្ដីមិនចឹងឯងអាចទៅកន្លែងហែលទឹកជាមួយបងស្រីខ្ញុំហើយនឹងខ្ញុំអត់ល្ងាចនេះណាaprès-midi នេះបន្ទាប់ពីម៉ោង12ទៅគេហៅរសៀលនេះឬក៏ល្ងាចនេះណាអូខេរសៀលនេះត្រូវជាងណារសៀលនេះមានរសៀលនេះទេអញ្ចឹងអ្នកគ្នាទៅសេតបមកវិញមួយម៉ាត់មកឬនៅតាម Facebook page របស់យើងហ្នឹងញ៉ាំវិញមកណាហើយបើមានចម្ងល់អីសួរតាមហ្នឹងក៏បានដែរអូខេអញ្ចឹងមេរៀនថ្មីរបស់យើងចំណុចថ្មីនេះក៏បានដល់ទីបញ្ចប់ហើយកុំភ្លេចធ្វើលំហាត់ផងបើមិនធ្វើទេអ្នកគ្នានឹងមិនដឹងថាខ្លួនឯងខុសឬត្រូវទេណាអញ្ចឹង Merci à demain